Hello 大家好 សួស្តីដល់ទាំងគ្នាថ្ងៃនេះយើងមករៀនឃ្លាភាសាចិនសំខាន់សំខាន់សម្រាប់ការយកទៅនិយាយផ្ទាល់តែម្ដងតើអញ្ចឹងយើងមើលឃ្លាទី1 OK 你说什么 OK 你说什么អ្នកនិយាយអ្វី这是什么东西这是什么东西នេះគឺជារបស់អ្វី OK 东西គឺរបស់你在做什么 OK 你在做什么អ្នកកំពុងធ្វើអ្វី OK 在កំពុង做គឺធ្វើ什么គឺអ្វី OK អ្នកកំពុងធ្វើអ្វី现在几点了现在ឥឡូវនេះ几点ម៉ោងប៉ុន្មាន了នោះគឺហើយ OK 现在几点了ឥឡូវម៉ោងប៉ុន្មានហើយ今天星期几今天ថ្ងៃនេះ星期គឺថ្ងៃ OK ថ្ងៃច័ន្ទថ្ងៃពុធថ្ងៃពហុហ្នឹងគឺ星期几几ហ្នឹងគឺប៉ុន្មានអញ្ចឹងមានថា星期几ហ្នឹងគឺសំដៅដល់ថ្ងៃច័ន្ទថ្ងៃពហុឬក៏ថ្ងៃសៅរ៍ថ្ងៃអាទិត្យអីចឹង OK គឺថា星期几 OK 今天星期几ថ្ងៃហ្នឹងគឺជាថ្ងៃអ្វី OK យ៉ា今天是星期四 OK 今天是ថ្ងៃនេះគឺជា星期四 OK 星期四ថ្ងៃពហុ OK តទៀត好久不见好久不见 OK ខានជួបគ្នាយូរហើយ好久不见再见再见លាសិនហើយឬក៏ជម្រាបលា OK 下次见下次见មានន័យថាលាដែរតែរបៀបជួបគ្នាលើកក្រោយ OK មានលើកក្រោយជួបគ្នា OK 下次见 OK 早上好早上好 OK 早上好អរុណសួស្តី OK សួស្តីពេលព្រឹកអរុណសួស្តី晚上好 OK រាត្រីសួស្តីយ៉ាតទៀត见到你很高兴见到你很高兴 OK រីករាយណាស់ដែលបានជួបអ្នក OK 你去过中国吗你去过中国吗 OK 你去过មានធ្លាប់ទៅ去过中国ប្រទេសចិនម៉ា OK សំណួរ OK អញ្ចឹងអ្នកធ្លាប់ទៅប្រទេសចិនទេតទៀត谢谢你的帮助谢谢你的帮助 OK អរគុណ帮助ហ្នឹងគឺជួយ OK ការជួយ你的帮助មានន័យថាការជួយរបស់អ្នក OK អរគុណសម្រាប់ការជួយរបស់អ្នកទៀត不客气 OK 不客气មិនបាច់គូសមទេ不客气你能再说一遍吗你能再说一遍吗អ្នកអាចនឹងអាច再说និយាយម្ដងទៀត一遍吗 OK 一遍ហ្នឹងគឺម្ដង OK 再说一遍吗អ្នកអាចនិយាយម្ដងទៀតបានទេ你能慢说一点吗 OK អ្នកអាច慢说គឺ慢គឺយឺត OK 说គឺនិយាយយឺតជាងនឹងបន្តិចបានទេ OK 我听不清你说什么我听គឺស្ដាប់不清ហ្នឹងគឺប្រែថាមិនច្បាស់ OK ស្ដាប់មិនច្បាស់ទេ你说什么អ្នកនិយាយអ្វី OK ទៀត我可以问你一下吗我可以អាច问你问សួរអ្នក OK 一下吗បន្តិចបានទេ一下ប្រែថាបន្តិច OK 我可以问你一下吗ខ្ញុំអាចសួរអ្នកបន្តិចបានទេទៀត对不起我迟到了对不起សុំទោស我迟到了ខ្ញុំមកយឺតហើយ迟到គឺមកយឺតហើយ OK តទៀត你现在忙吗你现在ប្រែថាឥឡូវនេះ忙吗រវល់ទេ忙គឺរវល់អ្នកឥឡូវនេះរវល់ទេ你现在忙吗你工作忙吗你工作ប្រែថាការងារ OK ការងាររបស់អ្នកការងារអ្នក OK 忙吗រវល់ទេយ៉ា为什么 OK 为什么ហេតុអ្វី OK 真的吗真的吗 OK 真的吗មែនឬទេ OK 你知道吗你知道吗អ្នកដឹងទេ我知道我知道ខ្ញុំដឹង我不知道我不知道ខ្ញុំមិនដឹង你的爱好是什么你的爱好ពាក្យថា爱好ពាក្យហោយើងថតបាននេះហោហោអាហ្នឹងគឺសលេងទី3តែថងហ្នឹងគឺសលេងទី4爱好ពាក្យហ្នឹងគឺចូលគ្នាហ្មងគឺ爱好គឺចំណង់ចំណូលចិត្ត爱好 OK 你的爱好ចំណង់ចំណូលចិត្តរបស់អ្នក是什么គឺអ្វី OK គឺអ្វី我的爱好是看电影 OK ចំណង់ចំណូលចិត្តរបស់ខ្ញុំគឺ是គឺ看គឺមើល电影គឺរឿង OK movie OK ចំណង់ចំណូលចិត្តរបស់ខ្ញុំគឺមើល movie OK តាទៀត你住在哪里你住在ប្រែថារស់នៅ哪里គឺឯណា你住在哪里អ្នករស់នៅឯណា我住在金边我住在金边 OK ខ្ញុំរស់នៅជីងពៀនគឺភ្នំពេញ OK ភ្នំពេញតើអញ្ចឹងវីដេអូរបស់ខ្ញុំមានប៉ុណ្ណឹង OK សង្ឃឹមថាគ្នាយើងនឹងចូលចិត្តការបង្រៀនរបស់ខ្ញុំហើយសម្រាប់អ្នកដែលអត់ទាន់បានជួយ Subscribe YouTube សូមជួយចុច Subscribe ម្នាក់មួយផង OK អរគុណ។